គីវតព្រាមទោះបីគាត់បានចូលទៅដល់សំណាក់របស់លោកសេនាប្រមុខក៏ពិតមែនប៉ុន្តែគាត់រកកន្លែងអង្គុយមិនបានរកទីឈរក្បែរអាសនៈក៏មិនបានដាងាកទៅរកកន្លែងក៏ជន់តែអាចកោស្រោះថែមទាំងត្រូវពួកមនុស្សរបស់មហោសថបណ្ឌិតគំរាមឲ្យអ្នកខ្លះបញ្ចេញអាការៈបើកភ្នែកធំធំសម្លឹងសម្លក់ដាក់អ្នកខ្លះញាក់ចិញ្ចាំដាក់ខ្លះលើកកែងដៃបង្ហាញសាច់ដុំគេវត្តព្រាមឃើញកិរិយារបស់ពួកគេដូច្នោះក៏កើតសេចក្តីអៀនខ្មាស់ហើយនិយាយថាសូមលាហើយលោកបណ្ឌិតស្រាប់តែអ្នកបំរើម្នាក់និយាយថាណែអាព្រាមចង្រៃអញហាមហើយថាកុំឲ្យនិយាយខ្លាំងពេកម្តេចក៏ឯងមិនស្ដាប់ប្រយ័ត្នអញវាឯងបាក់ឆ្អឹងខ្នងគេវត្តដាក់ព្រាមតក់ស្លុតដើរត្រឡប់មកវិញដើរបណ្ដើរងាកមើលក្រោយបណ្ដើរព្រោះខ្លាចគេលបលួចវាឆ្មក់នៅគ្រានោះទីហ៊ានម្នាក់ឆ្មក់វាខ្នងគេវត្តដាក់ព្រាមដោយបន្ទះឫស្សីមួយឆ្វាប់ម្នាក់ទៀតក៏ចាប់ក្របួចកគេវត្តដាក់រុញច្រានម្នាក់ទៀតវាខ្នងគេវត្តដាក់មួយដៃគេវត្តដាក់ព្រាមខ្លាចតក់ស្លុតចេញទម្រាំតែផុតពីខ្លងទ្វារទាំង7ក៏បានទៅដល់ព្រះរាជវាំងវិញហាក់បីដូចជាមរឹកមានសំណាងរបូតផុតពីមាត់ខ្លាធំចំណែកព្រះបាទវិទេហរិយវិញទ្រង់ព្រះតម្រេះថានៅក្នុងថ្ងៃនេះមហោសថកូនអញឬដំណឹងនេះហើយជាត្រេកអស់ពុំខានបណ្ឌិតពីរនាក់ប្រកាសជាមានធម្មសាកិច្ឆាធម្មមិនខាននៅថ្ងៃនេះបណ្ឌិតទាំងពីរនោះប្រកាសជាសូមខមាទោសចំពោះគ្នាទៅវិញទៅមកនេះពិតជាមហាលាភរបស់អញហើយមេណលោកឃើញគេវត្តព្រាមត្រឡប់មកវិញទ្រង់សួរសំណេះសំណាលថាណែគេវត្តអ្នកបានជួបនឹងមហោសថដែរឬទេអ្នកជួបប្រាប់សេចក្តីនោះមកមើលថាមហោសថរងាប់កំហឹងហើយអត់ទោសឲ្យអ្នកក្នុងរឿងចំនួនដែលបានកើតឡើងនៅឯមណ្ឌលសង្គ្រាមធននោះហើយឬនៅដោយមហោសថទទួលដំណឹងថាស្ដេចរបស់អ្នកបានបញ្ជូនអ្នកមកដូច្នេះតើគេសប្បាយចិត្តទេគេវត្តដាក់លឺដូច្នោះក្រាបទូលថាបបិទ្ធមហារាជកោតតែព្រះអង្គចាត់ទុកមហោសថនោះថាជាបណ្ឌិតទៅកើតបុគ្គលអសប្បុរសអាក្រក់ជួយជាតិឲ្យដូចជាមហោសថនោះរោគមិនមានទេក្នុងលោកក្រាបទូលបន្ទាប់មកគេវត្តដាក់ពលទោសរបស់មហោសថតទៅទៀតថាបបិទ្ធព្រះអង្គជាធំជាងជនមហោសថហៅពេញជាបរោះថោកទាបមិនមែនជាបណ្ឌិតទេពុំមានសេចក្តីស្មោះត្រង់សោះជាមនុស្សរឹងរូសជាអសប្បុរសគេពុំបានពោលពាក្យអ្វីមួយម៉ាត់សោះជាមួយនឹងទូលបង្គំឡើយដូចជាមនុស្សគោឬមនុស្សថ្លង់ព្រះរាជាមិនត្រេកអរចំពោះសម្ដីរបស់គេវត្តនោះទេហើយក៏មិនបដិសេធដែរទ្រង់បានឲ្យអាមាត្យប្រទៀនស្បៀងនិងលំនៅដល់គេវត្តដាក់និងគណៈប្រតិភូដែលរួមដំណើរមកជាមួយទ្រង់ព្រះតម្រេះមួយព្រះអង្គឯងថាមហោសថបណ្ឌិតកូនអញជាមនុស្សឆ្លៀសក្នុងបដិសន្ធារៈណាឮថាគេមិនធ្វើបដិសន្ធារៈចំពោះគេវត្តដាក់ព្រាមមិនមានសេចក្តីត្រេកអរចំពោះគេវត្តដាក់ព្រាមប្រកាសជាគេមានហេតុផលរបស់គេរួចទ្រង់មានព្រះរាជអង្ការមួយព្រះអង្គឯងថាកាយរបស់អញញាប់ញ័របើអញជឿពាក្យញុះញង់របស់គេវត្តដាក់នោះមានន័យថាអញលះបង់មហោសថចោលម្យ៉ាងទៀតបើអញលះបង់មហោសថគឺបីដូចជាអញលះបង់អំណាចនិងដែនរបស់ខ្លួនហើយទៅជ្រុកក្រំអំណាចនៃការគ្រប់គ្រងរបស់អ្នកដតីក៏ដូច្នោះដែរមហោសថកូនអញគេយល់ច្បាស់ហើយអ្នកដតីក្រាបពីកូនអញកំរោះនឹងដឹងការពិតណាស់
មហោសថជាមនុស្សបរិសុទ្ធមានសេចក្តីព្យាយាមប្រកាសជាឃើញហេតុនិងកលល្បិចរបស់គេវត្តព្រាមដែលមកទីនេះគឺមិនមែនមកដើម្បីប្រយោជន៍ក្នុងការចងសម្ពន្ធមិត្តទេគឺប្រកាសជាគេមកដោយប្រើល្បិចល្បួងអញដោយកាមនាំអញទៅកាន់នគរហើយនឹងចាប់អញពំខានមហោសថបណ្ឌិតកូនអញប្រកាសជាឃើញភ័យក្នុងរឿងនោះជាច្បាស់ទើបកូនអញធ្វើដូច្នេះក្នុងការស្ដាច់កំពុងគិតពិចារណានៅហេតុការនោះស្រាប់តែបណ្ឌិតទាំង4នាក់បានចូលមកដល់ព្រះរាជាទ្រង់សួរសេនកៈថាមនេសេនកៈការធ្វើដំណើរទៅក្រុងឧត្តរបញ្ចាលៈដំណឹងព្រះរាជធីតារបស់ស្ដេចជលនីព្រហ្មទត្តគប់ចិត្តអ្នកដែរឬទេសេនកៈក្រាបទូលថាមានព្រះរាជាអង្គការថាម៉េចមហារាជជាការពិតណាស់ការដែលសេរីមកដល់ហើយយកតំបងវាយបណ្ដេញវាឲ្យចេញមិនជាការត្រឹមត្រូវឡើយប្រសិនបើព្រះអង្គទៅទីនោះស្ដីដណ្ដឹងព្រះរាជធីតាបានមកធ្វើជាមហេសីព្រះអង្គពុំមានស្ដេចដតីណាមួយស្មើនឹងព្រះអង្គទេនៅក្នុងសកលជម្ពូទ្វីបលើកលែងតែស្ដេចជលនីព្រហ្មទត្តចេញព្រោះហេតុអ្វីព្រោះថាព្រះអង្គបានរាជធីតានៃស្ដេចកំពូលមកធ្វើជាអគ្គមហេសីពិតណាស់ព្រះបាទជលនីអង្គនោះទ្រង់បានគិតថាស្ដេចផ្សេងៗជាចំណុះរបស់ទ្រង់ហើយមានតែព្រះអង្គមួយអង្គទេដែលស្មើនឹងព្រះបាទជូលនីដូច្នេះហើយបានជាស្ដេចជូលនីថ្វាយព្រះរាជធីតាដែលមានរូបឆោមឧត្តមល្អដាច់គេក្នុងសកលជម្ពូទ្វីបចំពោះព្រះអង្គសូមព្រះអង្គទ្រង់យាងទៅក្រុងឧត្តរបញ្ចលៈដណ្ដឹងព្រះរាជធីតាក្រាបទូលសម្បីពួកទូលបង្គំដែលនៅអាស្រ័យនឹងព្រះអង្គក៏នឹងបានសម្ពាត់គ្រឿងអលង្ការដែរព្រះរាជាសួរបណ្ឌិត3នាក់ទៀតពួកគេក៏ឆ្លើយដូចលោកបណ្ឌិតសេនកៈដែរកាលព្រះរាជាកំពុងតែប្រឹក្សាជាមួយនឹងបណ្ឌិត4នាក់នោះមិនទាន់ចប់សេចក្តីផងស្រាប់តែគេវត្តដាក់បានចេញពីអគារសំណាក់របស់ខ្លួនប៉ងមកថ្វាយបង្គំលាព្រះរាជាត្រឡប់ទៅនគរវិញហើយក្រាបទូលព្រះបាទវិទេហរិថាបបិទ្ធព្រះករុណាពួកទូលបង្គំមិនអាចយឺតយូរបានទេទូលបង្គំសូមក្រាបថ្វាយបង្គំលាព្រះអង្គត្រឡប់ទៅវិញឥឡូវនេះមហោសថជំទាស់នឹងការរៀបអភិសេកព្រះរាជាបានប្រទានរង្វាន់ដល់គេវត្តដាក់ហើយក៏ជូនដំណើរលោកត្រឡប់ទៅវិញយ៉ាងសមរម្យចំណែកលោកសេនាប្រមុខមហោសថដឹងថាគេវត្តដាក់ចេញដំណើរត្រឡប់ទៅវិញហើយលោកងូតទឹកតបតែងខ្លួនមកកាន់រាជឧបដ្ឋានថ្វាយបង្គំព្រះមហាក្សត្រហើយអង្គុយនៅក្នុងទីដ៏សមគួរព្រះរាជាទ្រង់ព្រះតម្រិះថាមហោសថបណ្ឌិតកូនអញជាអ្នកមានចំណេះវិជ្ជាច្រើនចេះចប់មន្តវិជ្ជាទាំងអស់អាចយល់ដឹងរឿងរ៉ាវទាំងក្នុងអតីតអនាគតនិងបច្ចុប្បន្នគេប្រកាសជាដឹងថាដំណើរយាងទៅទីនោះរបស់យើងគួរឬមិនគួរលោកព្រះតម្រិះដូច្នេះហើយព្រះអង្គមិនមានព្រះបន្ទូលតាមព្រះតម្រិះដែលព្រះអង្គទ្រង់ត្រេះរិះជាដំបងនោះទេទ្រង់បែរជាត្រេកអរដោយរាគៈវង្វេងដោយមោហៈហើយក៏ត្រាស់សួរមហោសថនោះដូច្នេះថាគំនិតរបស់យើងទាំង6នាក់គឺគេវត្តដាក់ព្រាមផងអាចារ្យ4នាក់ផងហើយនឹងយើងម្នាក់ផងដែលជាអ្នកឆ្លៀសមានប្រាជ្ញាដ៏ខ្ពង់ខ្ពស់ផុតដូចផែនដីស្មើគ្នាជាឯកច្ឆន្ទាការទៅនាំយកព្រះរាជធីតារបស់ព្រះបាទជូលនីគប់ចិត្តយើងទាំង6នាក់នេះបីដូចជាទឹកទន្លេកុងគីហូរចូលគ្នាស្មើនឹងទឹកទន្លេយមុនីសេចក្តីគប់ចិត្តរបស់យើងទាំង6នាក់ប្រមាណមិនបានសោះមនាលមហោសន្ធអ្នកជួគិតមើលថាតើការយាងទៅរៀបអភិសេករបស់យើងនៅទីនោះ
កប់ចិត្តអ្នកដែរឬទេឬក៏កុំយ៉ាងទៅមហោសថបណ្ឌិតឮដូច្នោះហើយគិតថាបរិជាអង្គនេះល្មមកាមខ្លាំងណាស់ទ្រង់ជឿពាក្យរបស់អាចារ្យ4រូបដោយភាពល្ងង់ខ្លៅអញនឹងនិយាយពីទោសក្នុងការទៅទីនោះដើម្បីធ្វើឲ្យព្រះអង្គដកព្រះហឫទ័យវិញហើយក៏បានក្រាបទូលព្រះអង្គដូច្នេះថាបពិត្រមហារាជសូមព្រះអង្គទ្រង់ជ្រាបថាស្ដេចជលនីជាអ្នកមានអានុភាពធំមានយសធំមានពលច្រើនដល់ទៅ18អខោភិនីឥឡូវប្រាថ្នាដើម្បីនឹងសម្លាប់ព្រះអង្គដូចនីព្រានដែលសម្លាប់មរឹកដោយធ្នាក់ពិតណាស់នីព្រានបង្រៀនមរឹកញីមួយហើយចងខ្សែនាំយកទៅដាក់ក្នុងព្រៃដែលជាកន្លែងរកចំណីរបស់សត្វមរឹកទាំងឡាយមរឹកញីនោះចង់លបួងមរឹកល្ងង់ឲ្យលុះក្នុងអំណាចរបស់ខ្លួនក៏ស្រែកសូរសៀងដល់ពីរោះបង្កើតដំរេកដោយមារយារបស់ខ្លួនមរឹកល្ងង់ឮសូរចម្រៀងមន្តស្នេហ៍ដល់ពីរោះរបស់មរឹកញីនោះហើយទើបទោះបីកំពុងតែដេកនៅក្នុងព្រៃដែលមានហ្វូងមរឹកញីផ្សេងផ្សេងចោមរោមជុំជិតក៏ដោយក៏ពុំមានចំណាប់អារម្មណ៍ចំពោះមរឹកញីផ្សេងផ្សេងនោះឡើយព្រោះតែរវល់ជាប់ជំពាក់នឹងសំនៀងនៃមរឹកញីជាធ្នាក់នោះព្រោះតែរវល់ជាប់ជំពាក់នឹងសំនៀងនៃមរឹកញីជាធ្នាក់គេនោះមរឹកល្ងង់ក្រោកដើរចេញនឹងអោតកទៅរកមរឹកញីនោះតាមអំណាចនៃកិលេសឈោបែកខ្នងឲ្យនីព្រាននីព្រានក៏បាញ់សរដំមុតតម្រង់ទៅមរឹកឈ្មោលនោះបណ្ដាលឲ្យវាស្លាប់បាត់បង់ជីវិតទៅក្នុងឧទាហរណ៍នេះព្រះបាទជលនីប្រៀបបីដូចជានីព្រានបរិជិទ្ធិតាប្រៀបដូចមរឹកញីជាធ្នាក់គេវត្តព្រាមប្រៀបបីដូចជាអាវុធក្នុងដៃរបស់នីព្រានគឺស្ដេចជលនីព្រោះមិនទាន់សរុបសេចក្តីមកថានីព្រានប្រាថ្នាដើម្បីសម្លាប់មរឹកដោយធ្នាក់យ៉ាងណាស្ដេចជលនីក៏ប្រាថ្នាធ្វើគុតព្រះអង្គយ៉ាងនោះដែរបពិត្រមហារាជត្រីទោះបីរស់នៅក្នុងទឹកជ្រៅ100ភៀមក៏នៅតែជាសត្វគប់ចិត្តនឹងនុយស្រស់ដែលគេបិទត្រង់ផ្លែដែលគេបិទត្រង់ផ្លែសន្ទូចនោះហើយបានលេបផ្លែសន្ទូចដែលគេបិទបាំងដោយសាច់មិនដឹងសេចក្តីស្លាប់របស់ខ្លួនយ៉ាងណាមិញបរិជ្ជធីតានោះមិនខុសអីអំពីនុយដែលគេបិទជាប់ត្រង់ផ្លែសន្ទូចគឺជាសម្ដីរបស់គេវត្តដាក់ព្រាមនៃម្ចាស់ផ្លែសន្ទូចគឺព្រះបាទជលនីព្រហ្មទត្តទេរីឯព្រះអង្គជាអ្នកជាប់ប្រតិយក្នុងកាមទ្រង់មិនជ្រាបថារាជធីតារបស់ស្ដេចជលនីនោះគឺជានុយទេទាំងមិនជ្រាបថាមរណៈរបស់ព្រះអង្គដែលប្រៀបដូចជាត្រីនោះក៏អញ្ចឹងឯងបើព្រះអង្គស្ដេចយាងទៅកាន់ក្រុងឧត្តរបញ្ចាលៈព្រះអង្គមុខជានឹងបាត់បង់ប្រជជនព្រះអង្គឯងយ៉ាងឆាប់ភ័យធំនឹងមកដល់ព្រះអង្គដូចជាភ័យធំមកដល់មរឹកដែលដើរតាមផ្លូវក្បែរផ្ទះនៃអ្នកស្រុកដែរពិតមែនពួកព្រានកាន់អាវុធចេញពីស្រុកដើម្បីនឹងសម្លាប់មរឹកបានជួបនឹងមរឹកណាក៏តែងសម្លាប់មរឹកនោះដូច្នោះភ័យធំនឹងកើតដល់មរឹកណាដែលបានដើរតាមផ្លូវក្បែរផ្ទះក្បែរទ្វារស្រុកសេចក្តីក្នុងឧទាហរណ៍យ៉ាងណាមរណភ័យដ៏ធំនឹងមកដល់ព្រះអង្គកាលបើព្រះអង្គទ្រង់យាងទៅកាន់ក្រុងឧត្តរបញ្ចាលៈនោះមានសេចក្តីដូចដែលទូលបង្គំលើកមកប្រៀបធៀបដូច្នោះដែរលោកសេនាប្រមុខមហោសថបាននិយាយផ្ចាញ់ផ្ចាល់ព្រះបាទវិទេហរាជដោយពាក្យទាំងនេះព្រះបាទវិទេហៈមើលងាយមហោសថបរិជាអង្គនោះកាលដែលត្រូវមហោសថក្រាបទូលពន្យល់ដោយពាក្យបែបផ្ចាញ់ផ្ចាល់ដូច្នេះទ្រង់ព្រះពិរោធនៅក្នុងព្រះទ័យថា
មហោសថនេះចាត់ទុកអញទូជាខ្ញុំបម្រើរបស់ខ្លួនហើយតើវាមិនចាត់ទុកអញថាជាស្ដេចឯណាស្ដេចអគិរាជបានបញ្ជូនដំណឹងមកសំណាក់យើងថាព្រះអង្គនឹងថ្វាយរាជធីតាគេដឹងហើយគេមិននិយាយសម្ដីប្រកបដោយមង្គលមួយម៉ាត់សោះថាយើងដូចជាមរឹកល្ងងដូចត្រីលេបផ្លែសន្ទូចដូចមរឹកដែលគេដេញតាមផ្លូវហើយនឹងដល់នៅសេចក្តីស្លាប់ពរិជាទ្រង់មានពរិជាអង្ការតបវិញថាពួកយើងខំតែប្រាប់អ្នកអំពីលាពិសេសដែលត្រូវបានគឺស្រីកែវដ៏ឧត្តមការប្រាប់របស់យើងអ្នកគូតែត្រេកអរប៉ុន្តែអ្នកបែរជាថាឲ្យយើងជាមនុស្សល្ងងល្ងីល្ងើទៅវិញអ្នកឯងជាមនុស្សចម្រើនវ័យដោយចុងនឹងគល់ធំវ័យនៅក្នុងការងារស្រែចម្ការអ្នកឯងចេះតែពីការងារស្រែចម្ការទេមិនចេះការងារមង្គលរបស់ពួកស្ដេចឡើយអ្នកឯងមិនចេះការមង្គលរបស់ពួកស្ដេចដូចបណ្ឌិតផ្សេងៗមានគេវត្តដាក់ព្រាមឬសេនកៈជាដើមនោះមិនដូចនឹងបានទៅចំណេះរបស់អ្នកឯងសំតែទៅធ្វើស្រ័យចំការវិញទេទើបបានស័កសមនឹងមុខឯងបន្ទាប់ពីជាផ្ដាសាមហោសថដូច្នេះហើយបរិជាទ្រង់ព្រះពិរោធក្នុងព្រះទ័យថាមហោសថនេះកំពុងធ្វើអន្តរាយចំពោះអញហើយទេតើហើយក៏ទ្រង់ស្រែកបញ្ជាថាណែទាហានចូលចាប់កោអាមួយនេះអូសយកទៅប្រហារជីវិតចោលភ្លាមកុំឲ្យវាមានមុខមាត់នៅលើផែនដីរបស់អញទៀតព្រោះវាហ៊ាននិយាយឲ្យអញអន្តរាយពុំបានស្រីកែវសេកធ្វើជាឆ្លោពិសេសសើបមូលហេតុនៃការអភិសេកលោកសេនាប្រមុខមហោសថដឹងថាស្ដេចពិរោធខ្លាំងលោកគិតថាប្រសិនបើអញត្រូវនរណាម្នាក់ចាប់ដៃឬក៏ចាប់កអញមុខតែអញខ្មាស់អ្នកនោះអស់មួយជីវិតជៀសវាងរឿងបែបនេះកើតឡើងអញត្រូវតែចេញទៅដោយខ្លួនឯងវិញដូច្នេះមហោសថបានថ្វាយបង្គំព្រះរាជាមនីមនាទៅកាន់លំនៅរបស់ខ្លួនវិញចំណែកព្រះរាជាវិញព្រះអង្គទ្រង់មានព្រះរាជាអង្ការដូច្នោះក៏ដោយអំណាចក្តីក្រោធដូចភ្លើងចម្បាំងតែប៉ុណ្ណោះតែទ្រង់មិនហាព្រះអោបង្គាប់ឲ្យនរណាធ្វើតាមសម្ដីទ្រង់ឡើយពីព្រោះព្រះអង្គទ្រង់មានចិត្តធ្ងន់ចំពោះលោកសេនាប្រមុខមហោសថគ្រានោះលោកសេនាប្រមុខមហោសថទៅផ្ទះជញ្ជាំងគិតថាព្រះរាជាអង្គនេះវង្វេងវង្វាន់លែងដឹងអ្វីជាប្រយោជន៍ឬមិនជាប្រយោជន៍សម្រាប់ខ្លួនព្រះអង្គហើយទ្រង់ងប់ងល់ក្នុងកាមរាគៈគិតតែពីរឿងធ្វើម៉េចឲ្យបានរាជធីតារបស់ស្ដេចជលនីនោះកាលបើព្រះអង្គយាងទៅនគរអត់ដោះបញ្ចាលៈមុខតែនឹងដល់នៅមហាវិនាសការដែលអញប្រកាន់ខឹងនឹងសម្ដីរបស់ព្រះអង្គក្នុងចិត្តមិនគូសោះឡើយព្រោះថាបរិជាអង្គនោះមានឧបការៈច្រើនចំពោះអាត្មាអញព្រះអង្គបានប្រទានតំណែងយសស័ក្តិខ្ពស់ផុតលេខដល់អញមានតែអញជួយជ្រោមជ្រែងចំពោះព្រះអង្គវិញទើបសមប៉ុន្តែជាដំបូងអញត្រូវបញ្ជូនសត្វសេកឲ្យទៅស៊ើបការជាមុនសិនលោកដឹងការពិតជាស្ដែងហើយអញរកវិធីការពារព្រះរាជានិងនគរហើយសឹមយាងស្ដេចទៅក្នុងការជាខាងក្រោយគឺដូច្នេះហើយមហោសថហៅសេកសុវៈបណ្ឌិតមេធុរៈជាទូតមកប្រាប់ថាណែសំឡាញ់ស្លាប់ខៀវមកណែចូលជួយធ្វើកិច្ចការពិសេសមួយឲ្យអញអ្នកដតីជាតិជាមនុស្សពុំអាចនឹងធ្វើបានដូចឯងទេសេកសួរថាតើខ្ញុំនឹងធ្វើអ្វីលោកនាយណែសេកសំឡាញ់លើកលែងតែស្ដេចជលនីនិងគេវត្តដាក់ចេញពុំមានបុគ្គលដតីណាដឹងនៅហេតុការណ៍នៃដំណើរមកកាន់នគររបស់រាជទូតឈ្មោះគេវត្តព្រាមទេអ្នកទាំងពីរបានអង្គុយប្រឹក្សាគ្នាក្នុងបន្ទប់ក្រឡាបន្ទុំរបស់ព្រះបាទជលនីព្រហ្មទត្តប៉ុន្តែមានដំណឹងថា
ស្ដេចក្រុងបញ្ចាលអង្គនោះមានសារិកាញីមួយដែលទ្រង់ចិញ្ចឹមទុកនៅជិតក្រឡាព្រះបន្ទំព្រះអង្គសារិកាញីនោះប្រកាសជាដឹងនៅរឿងអាកំបាំងរបស់ពួកគេចូលឯងទៅទីនោះធ្វើសេចក្តីស្និទ្ធស្នាលដោយការរួមមេត្រីជាមួយនឹងសារិកាញីនោះហើយសួររឿងអាកំបាំងរបស់ពួកគេត្រូវសួរសារិកាញីនោះក្នុងកន្លែងស្ងាត់កុំឲ្យអ្នកណាម្នាក់ដឹងរឿងរ៉ាវនោះឲ្យសោះព្រោះបាននរណាម្នាក់ឮសំឡេងរបស់ឯងឯងមុខតែលែងមានជីវិតត្រឡប់មកវិញហើយដូច្នេះចូលឯងសួរដោយប្រុងប្រយ័ត្នបំផុតក្នុងកន្លែងកំបាំងពីភ្នែកត្រចៀកអ្នកដទៃពេតមែនហើយសារិកាញីនោះជាសត្វឆ្លៀសវៃក្នុងកិច្ចការទាំងពួងនាងដឹងការអាកំបាំងទាំងអស់របស់ជនទាំងពីរអ្នកនោះគឺបរិជានិងគេវតព្រាមជាកោសយកោតមហោសថប្រាប់ដូច្នេះសេចសុវៈបណ្ឌិតឈ្មោះមេធុរៈជាសត្វស្លាប់ឃីវនោះលោកបានទទួលនៅការណែនាំនិងការទំនុកបំរុងដោយការពីមុនលោកសេនាប្រមុខហើយវាក៏បានទទួលបេសកកម្មពិសេសនេះបន្ទាប់មកសេចមេធុរៈក៏លាមហោសថធ្វើប្រតិសិនហើយហើយចេញតាមបង្អួចដែលបើកស្រាប់បោះពួយលឿនស្លេវដោយខ្យល់ទៅកាន់បរិយមួយឈ្មោះថាអរិទ្ធបរិយនៅក្នុងដែនសិវិរតធ្វើការកំណត់សម្គាល់នៅព្រឹត្តិការណ៍ក្នុងទីនោះហើយក៏ហើរទៅកាន់សំណាក់នៃនាងសារិកាឧបាយដែលប្រើបន្ទាប់ពីការចូលទៅដល់ទីនោះគឺគ្រាដំបូងមេធុរៈបានទទុំលើដំបូលមាសនៃបរិជ្ជនិវេសហើយបានបញ្ចេញសូរសៀងដ៏ពីរោះផ្អែមដូចទឹកឃ្មុំជាហេតុនាំឲ្យកើតដំរេចដើម្បីអ្វីទៅដើម្បីឲ្យសារិកាញីឮសូរហើយក៏ស្រែកធ្វើសូរតបវិញហើយគេនឹងទៅជិតនាងសារិកាតាមស្នូលនោះចំណែកសារិកាញីទុំនៅក្នុងទ្រុងមាសក្បែរទីក្រឡាប់បន្ទំរបស់ស្ដេចជូលនីគ្រាន់តែឮសូរសំឡេងរបស់សេចមេធុរៈនាងមានចិត្តទទឹកជោគដោយសេចក្តីត្រេកត្រអាលបានស្រែកធ្វើសូរតបវិញភ្លាមដល់ទៅ3លើកសេចមេធុរៈហើយចូលទៅចិត្តបន្តិចធ្វើសូរម្ដងទៀតទៅមុខបន្តិចធ្វើសូរម្ដងទៀតរហូតដល់បានឈោចំពីមុខនៃសីហបញ្ឈោតាមក្រសែសូរសំលេងដែលនាងសារិកាធ្វើតបដោយពិនិត្យមើលស្ថានភាពដឹងថាពុំមានគ្រោះថ្នាក់សេចមេធុរៈក៏ហើរទៅឲ្យដល់សំណាក់នៃសារិកាញីនោះតែម្ដងសេចប្រើល្បិចមន្តស្នេហ៍ទាក់ចិត្តសារិកាគ្រានោះសារិកាញីនិយាយនឹងសេចមេធុរៈថាមកណេះនេះអើយសូមទុំលើទ្រង់មាសខ្ញុំចុះឬដូច្នោះសេចក៏ទៅទុំនៅទីនោះការដែលចូលទៅគៀកយ៉ាងនេះហើយសេចមានបំណងធ្វើសេចក្តីស្និទ្ធស្នាលទាក់ទងនឹងរឿងស្នេហាទើបបានហៅនាងសារិកាដោយពាក្យដ៏ពីរោះថាណែនាងមានទ្រង់ល្អនាងសុខសប្បាយជាទេណែនាងជាវេស្សជាតិនាងមិនមានជំងឺដំកាត់អ្វីទេឬណែនាងទ្រង់ល្អនាងមានលេចដោយទឹកឃ្មុំដែរឬទេបណ្ដាសត្វស្លាប់ទាំងឡាយសារិកាឈ្មោះថាជាវេស្សជាតិហេតុនោះបានជាសេចមេធុរៈហៅនាងថាវេស្សជាតិសារិកាញីតបថាម្នាលអ្នកអើយខ្ញុំមានសេចក្តីសុខស្រួលពុំមានជំងឺដំកាត់អ្វីទេបពិតសុវៈបណ្ឌិតទៀងលេចទឹកឃ្មុំខ្ញុំក៏បានដែរអោអ្នកអើយតាអ្នកមកអំពីណាណោឬអ្នកណាប្រើអ្នកមកមួយវិញទៀតអ្នកជាសត្វតែខ្ញុំមិនធ្លាប់ឃើញមិនធ្លាប់ស្គាល់ពីមុនមកទេសេចមេធុរៈឬពាក្យនាងសារិកាសួរដូច្នោះគិតថាប្រសិនបើអញប្រាប់ថាអញមកពីក្រុងមិថិលា
នាងសារិកានេះទោះបីស្លាប់ក៏មិនព្រមធ្វើសេចក្តីស្និទ្ធស្នាលជាមួយនឹងអញដែរក៏ប៉ុន្តែអញបានកំណត់ចំណាំអរិទ្ធបុរីក្នុងដែនសេវិរតរួចហើយទើបអញមកទីនេះព្រោះហេតុដូច្នោះអញនឹងនិយាយកុហកថាមកពីដែនសេវិរតប្រាប់ថាស្ដេចសេវិរាជបញ្ជូនមកទៅចុះរួចក៏ប្រាប់សារិកាថាគេចិញ្ចឹមខ្ញុំទុកនៅលើទីក្រឡាបន្ទុំក្នុងប្រាសាទនៃព្រះបាទសេវិព្រះរាជាអង្គនោះទ្រង់ថិតនៅក្នុងធัวទ្រង់តែងតែដោះលែងសត្វទាំងឡាយដែលជាប់ចំណងឲ្យរួចចាកចំណងអំពីទីនោះពេលព្រះអង្គកំពុងតែដោះលែងសត្វទាំងនោះទ្រង់ក៏បានដោះលែងខ្ញុំដែរដោយសារតែព្រះអង្គទុកព្រះទ័យលើខ្ញុំនៅពេលដែលខ្ញុំបានចេញពីទ្រង់មាសនោះហើយខ្ញុំក៏ចេញទៅខាងក្រៅប្រាសាទស្វែងរកចំណីបរិភោគតាមប្រាថ្នាទើបពេលត្រឡប់ចូលទៅក្នុងទ្រង់មាសនោះវិញខ្ញុំមិនបាននៅក្នុងទ្រង់មាសជានិច្ចកាលដូចនាងទេនៅគ្រានោះសារិកាបានឲ្យលាយដោយទឹកឃ្មុំទឹកដែលលាយដោយទឹកឃ្មុំផងដែលតម្កល់ទុកក្នុងចានមាសសម្រាប់ខ្លួនជូនទៅសេចរួចសួរថាណែសំឡាញ់អ្នកធ្វើដំណើរមកអំពីទីឆ្ងាយមកទីនេះព្រោះហេតុអ្វីទៅសេចលឺនាងសារិកាសួរដូច្នោះមានបំណងស្ដាប់រឿងអាកំបាំងក៏ធ្វើជាកុហកថាខ្ញុំមានភារកិច្ចមួយជាសារិកាសម្ដីពីរោះដូចនាងម្នាលនាងមានទ្រង់ល្អការដែលខ្ញុំកំពុងតែសម្លឹងភារកិច្ចខ្ញុំកាលដែលខ្ញុំកំពុងតែសម្លឹងភារកិច្ចខ្ញុំយ៉ាងជាប់ចិត្តស្រាប់តែមានសត្វខ្លែងមួយក្បាលឆាបយកភារកិច្ចខ្ញុំទៅនៅគ្រានោះសារិកាសួរសេចថាចុះហេតុអ្វីបានជាសត្វខ្លែងឆាបឆក់យកភារកិច្ចសំណប់ចិត្តរបស់លោកទៅបាត់សេចបានរៀបរាប់ឲ្យសារិកាស្ដាប់ថាសូមស្ដាប់ចុះអូនសំឡាញ់ក្នុងថ្ងៃមួយពរិជារបស់ខ្ញុំបានយាងទៅក្រសាលទឹកព្រះអង្គទ្រង់ហៅខ្ញុំទៅជាមួយទ្រង់កាលបើយ៉ាងនេះខ្ញុំនាំភារយាខ្ញុំទៅលេងជាមួយដែរលុះដល់វេលារសៀលខ្ញុំក៏ត្រឡប់មកជាមួយនឹងពរិជាវិញឡើងទៅកាន់ប្រាសាទជាមួយនឹងព្រះអង្គខ្ញុំបាននាំភារយារបស់ខ្ញុំចេញទៅតាមសីហបញ្ឈរទុំនៅលើកំពូលអាគីដើម្បីនឹងសម្ដែងខ្លួនឲ្យស្ងួតក្នុងខណៈនោះសត្វខ្លែងមួយក្បាលហើរចេញអំពីកំពូលអាគីស្ទុះមកសង្គ្រប់លើយើងទាំងពីរនាក់ខ្ញុំភ័យខ្លាចស្លាប់ក៏ស្ទុះហើរទៅយ៉ាងពេញទំហឹងចំណែកភារយាខ្ញុំហេតុតែនាងមានគោចាស់ខែនៅពេលនោះផងដូច្នោះហើយនាងពុំអាចស្ទុះហើរពេញកម្លាំងបានក៏ត្រូវសត្វខ្លែងឆាបឆក់ពំនាំយកទៅនៅនឹងមុខខ្ញុំតែម្ដងនៅគ្រានោះខ្ញុំយំសោកបោកខ្លួនស្ដាយភារយាខ្ញុំណាស់ព្រះរាជាកាលបើឃើញខ្ញុំមានសភាពទុកព្រួយសោកសៅដូច្នោះទ្រង់ក៏ត្រាស់សួរលុះព្រះអង្គទ្រង់ព្រះសណ្ដាប់រឿងដ៏អភ័ព្វរបស់ខ្ញុំហើយព្រះអង្គទ្រង់ត្រាស់ថាណែសីសំឡាញ់អ្នកកុំយំសោកស្ដាយខ្លាំងពេកអីអ្នកចូលស្វែងរកភារយាថ្មីមួយទៀតចុះខ្ញុំទូលថាបបិទ្ធព្រះសម្មតិទេបើខ្ញុំយកភារយាមួយទៀតប៉ះចំស្រីអនាចារទ្រុសិលមេរយាថោកទាបមិនមានប្រយោជន៍ទេក្រាបទូលពីពេលនេះតទៅការរស់នៅម្នាក់ឯងប្រសើរជាងបរិជាក៏ទ្រង់ត្រាស់ថាណែសេចសំឡាញ់ខ្ញុំបានឮដំណឹងថាមានបក្សីមួយជាបក្សីបរិបូរដោយសិលនិងមេរយាថ្លៃថ្នូរប្រហែលនឹងភារយារបស់អ្នកជាសារិកាមានសភាពបែបនេះដែលស្ដេចជូលនីព្រមទាត់ចិញ្ចឹមទុកនៅក្នុងក្រឡាព្រះបន្ទុំអ្នកឯងចូលទៅទីនោះសាកសួរចិត្តនាងសូមឱកាសពីនាងបើនាងពេញចិត្តអ្នកចូលមកប្រាប់យើងនឹងរៀបការឲ្យអ្នក
ហើយនឹងឲ្យបរិវារជាច្រើនទៅដង្ហែអ្នកមកព្រះជារបស់ខ្ញុំទ្រង់ត្រាស់ដូច្នេះរួចក៏បញ្ជូនខ្ញុំមកទីនេះដើម្បីរឿងនេះឯងសេចមេធុរៈបាននិយាយបន្តទៅទៀតថាខ្ញុំមានសេចក្តីប្រាថ្នាយ៉ាងខ្លាំងចំពោះភរិយានោះបានជាមកក្នុងសំណាក់នៃនាងប្រសិនបើនាងផ្ដល់ឱកាសឲ្យខ្ញុំយើងទាំងពីរនាក់នឹងរស់នៅជាមួយគ្នាជាសុខដរាបដល់អស់ជីវិតសារិកាស្ដាប់សម្ដីរៀបរាប់របស់សេចនាងមានសោមនស្សយ៉ាងខ្លាំងបើទុកជាយ៉ាងនេះក៏ដោយសារិកាញីនៅតែលាក់សេចក្តីស្នេហារបស់ខ្លួនទុកក្នុងចិត្តមិនឲ្យដឹងឡើយហើយនិយាយធ្វើរឹកធ្វើពីដូចជាមិនចង់សោះថាជាធម្មតាសេចឈ្មោលគួរតែប្រាថ្នារោគសេចញីសារិកាឈ្មោលគួរតែប្រាថ្នារោគសារិកាញីចុះការនៅរួមដោយសេចឈ្មោលនិងសារិកាញីដូចម្តេចកើតនៅថ្ងៃណាមួយសេចឈ្មោលបានជួបនឹងសេចញីមានជាតិស្មើគ្នានឹងលះបង់ចោលសារិកាទោះបីបានរួមរស់ជាមួយគ្នាយូរក៏ដោយការព្រាត់ប្រាសចាក់អ្នកជាទីស្រឡាញ់នោះនាំមកនៅសេចក្តីទុក្ខសង្រេងសង្រៃយ៉ាងខ្លាំងដូច្នេះការរស់នៅជាមួយគ្នាមានជាតិខុសគ្នាមិនជាការត្រឹមត្រូវឡើយសេចមេធុរៈឮដូច្នោះគាត់ថៃនាងនេះមិនបដិសេធអញហើយទីតើសម្ដីរបស់នាងប្រកបដោយការប្រុងប្រយ័ត្នខ្លាចក្រែងអញលែងបោះបង់នាងចោលទៅថ្ងៃក្រោយនាងប្រកាសជាប្រាថ្នាអញដោយពិតអញនឹងធ្វើឲ្យនាងជឿដោយលើកយកឧបមាផ្សេងផ្សេងសិនសេចក៏បន្តថាបុគ្គលណាប្រាថ្នាស្ត្រីណាក្នុងកាមបុគ្គលនោះមិនគួរគិតថាស្ត្រីនោះមានជាត្រកូលជាចន្ទានោះទេព្រោះថាការរួមដំណេកគ្រប់ប្រភេទទាំងអស់គឺដូចគ្នាគ្មានរឿងអ្វីដែលខុសគ្នានោះឡើយលុះពលយ៉ាងនេះហើយសេចមេធុរៈបណ្ឌិតទាញយកអតីតនិទានមកបរិយាយជាបន្តបន្ទាប់ដើម្បីសរឲ្យឃើញសមានភាពនៃបុគ្គលអ្នកមានជាតិខុសខុសគ្នាក្នុងឋានៈមនុស្សលោកដូចតទៅណែអូនសំឡាញ់ព្រះមេដានៃព្រះបាទសិវិរិយព្រះនាមថាជាពីវតីមានជាតិជាចន្ទដៀលសោះតែបានធ្វើជាអគ្គមហេសីជាទីគាប់បរិហរតីនៃព្រះបាទវាសុទេពកណ្ណហាយអ្នកកោតណាវាសុទេពកណ្ណហាយអ្នកកោតដែលជារាជបុត្រច្បងក្នុងបណ្ដាបងប្អូនប្រុស10នាក់មានរឿងដំណាលមកថាក្នុងថ្ងៃមួយបរិជាវាសុទេពយាងចេញអំពីក្រុងទ្វារវតីទៅកាន់ឧទយានដើម្បីយាងប្រពាតកំសាន្តក៏បានឃើញស្រីក្រមុំជាតិចន្ទដៀលម្នាក់មានរូបស្អាតពណ៌សម្បុររូបឆោមលោមពណ៌ស្រស់នាងមានកិច្ចចូលទៅទីក្រុងបានឃើញព្រះអង្គហើយក៏ឈរគោរពនៅទីនោះបរិជាទ្រង់មានហរតីប្រតិពត្តិមួយរំពេចប្រាមាត់ឲ្យទៅសួរថាតើនាងមានអម្បូរអ្វីទោះបីទ្រង់ជ្រាបថានាងមានអម្បូរចន្ទដៀលក្តីហេតុតែទ្រង់មានព្រះតីប្រតិពត្តិទ្រង់ក៏ឲ្យគេទៅសួរម្ដងទៀតថាតើនាងនៅលីវឬទេលោកទ្រង់ជ្រាបថានាងនៅមិនទាន់មានប្តីទេព្រះអង្គក៏បាននាំនាងមកកាន់ពរិជាវាំងហើយអភិសេកតែងតាំងនាងក្នុងតំណែងជាអគ្គមហេសីព្រះនាងមានព្រះនាមថាចម្ពាវតីប្រសូតបានបុត្រមួយព្រះអង្គគឺព្រះបាទសិវិរិយដែលគ្រងរាជ្យសពថ្ងៃនេះឯងលោកនាំឧទាហរណ៍នេះមកដំណាលដូចនេះហើយសេចមេធុរៈពន្យល់នាងសារិកាថាព្រះអង្គជាក្សត្របែបនេះគង់សម្រេចការរួមសង្វាសជាមួយនឹងនាងនារីចន្ទដៀលបានលុះពួកយើងមានជាតិជាសត្វតិរិឆានដូចគ្នា
ម្នេចរួមសង្វាសជាមួយគ្នាមិនបានពិតណាស់ដំរេកនៅក្នុងការរួមសង្វាសដូចគ្នាតែទាំងអស់ហ្នឹងបន្ទាប់មកសេកមេធរៈនាំមកនៅឧទាហរណ៍ផ្សេងៗទៀតមកដំណាលបន្ថែមថា